ចឹងនៅក្នុងវេលាល្ងាចនេះក្នុងកម្មវិធីបុណ្យគម្រប់ខួប100ថ្ងៃណាអញ្ចឹងបុណ្យគម្រប់ខួប100ថ្ងៃណានឹងគ្រាន់តែជាឈ្មោះបុណ្យទេបងណា100ថ្ងៃក្តីណា7ថ្ងៃក្តី1ឆ្នាំក្តី2ឆ្នាំក្តីគ្រាន់តែជាឈ្មោះបុណ្យទេញោមណាហ្នឹងហើយហើយយើងធ្វើហ្នឹងណាគឺធ្វើតក្កណានុបទានទេណាតក្កណានុបទានគឺយើងធ្វើដើម្បីឧទ្ទិសទៅដល់អ្នកស្លាប់អញ្ចឹងញោមណាអឺញោមអូសំដីបានដល់ដល់ចាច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 ់ហ្នឹងហើយអូមិនយូរទេញោមណា5ដល់10នាទីយូរពេកផងសម្រាប់ស្មាអត់ទៅប៉ុណ្ណនិយាយទេណាហ្នឹងហើយដោយសារលោកឃើញស្មាបបាច់បបយច្រើនទៅក៏ឲ្យស្មាមកជំនួសហ្នឹងកុំអីអត់បានមកទេណាក៏អញ្ចឹងរយៈពេលមិនយូរទេខ្ញុំណា5ដល់10នាទីអីហើយញោមតាំងចិត្តស្ដាប់តិចទៅហើយការអង្គុយដូចគ្នាញោមណាបើអង្គុយបាត់ជើងលើកដៃសំពះហ្នឹងរយចុកទេតែលាក់បានញោមណាណាអាចសម្រួលអរិយាបថបានណាចង់អង្គុយពេលណែនក៏បានបត់ជើងក៏បានអត់អ្វីទេញោមណាស្មាននៅពោះហើយណាសំខាន់យើងតាំងចិត្តស្ដាប់ដោយសេចក្តីគោរពណាហើយអញ្ចឹងបុណ្យតក្កណានុបទានគឺធ្វើឧទ្ទិសឲ្យចំពោះអ្នកស្លាប់ណាអញ្ចឹង100ថ្ងៃក្តីណា7ថ្ងៃក្តីក៏ធ្វើឲ្យអ្នកស្លាប់ដូចគ្នាដែរណាក្រែងលោគាត់ណាទៅធ្លាក់កំណើតជាណាកន្លែងណាមួយដោយពុំសមរម្យណាអញ្ចឹងហើយយើងអ្នកនៅខាងក្រោយនេះដែលត្រូវជាកូនត្រូវជាភរិយាត្រូវជាចៅហ្នឹងក៏នឹកឃើញក៏រៀបចំធ្វើបុណ្យគម្រប់ខួបនឹងឲ្យទៅព្រោះដោយសារយើងរាប់ពីថ្ងៃគាត់ខូចរហូតដល់ថ្ងៃហ្នឹងគឺគ្រប់100ថ្ងៃយើងក៏ចាប់តាមធ្វើទៅព្រោះអញ្ចឹងថាយើងធ្វើថ្ងៃណាក៏បានដែរមិនប្រកាសថា100ថ្ងៃ7ថ្ងៃ1ឆ្នាំ2ឆ្នាំទេព្រោះឲ្យតែយើងធ្វើណាឧទ្ទិសទៅឲ្យអ្នកស្លាប់អញ្ចឹងការធ្វើឲ្យឧទ្ទិសហ្នឹងដូចស្មានលើខាងដើមហ្នឹងគឺតក្កណានុបទានតែមួយទេណាតក្កណានុបទានហ្នឹងគឺនិមន្តព្រះសង្ឃមកដោយអាចារ្យនាំធ្វើទៅណាញោមសង្កេតមើលទៅបុណ្យ7ថ្ងៃក្តីបុណ្យ100ថ្ងៃក្តីតក្កណានុបទានក្តីគ្រប់ខួប1ឆ្នាំក្តីគឺកម្មវិធីតែមួយទេណាណាគ្រាន់តែឈ្មោះទេណាអញ្ចឹងនៅក្នុងកម្មវិធីហ្នឹងញាតិញោមដឹងច្រើនហើយណាដឹងច្រើនហើយក៏ធ្វើមកច្រើនជួបច្រើនដែរអញ្ចឹងស្មាមិនលើកពីបុណ្យនឹងទៀតទេណាដោយសារក្នុងពុទ្ធសាសនាយើងហ្នឹងគឺធ្វើណាធ្វើហ្នឹងមិនធ្វើសម្រាប់អ្នកស្លាប់ទេណាតែយើងធ្វើណាពុទ្ធសាសនាយើងគឺឲ្យយើងអ្នកនៅរស់ធ្វើពិចារណាណាសន្សំបុណ្យទាន់នៅរស់ណាមិនធ្វើសម្រាប់អ្នកស្លាប់ទេហើយក៏មិនមែនសម្រាប់ចាស់ជរាដែរណាមិនមែនដល់ចាស់ហើយបានធ្វើទេណាការសន្សំបុណ្យនេះគឺធ្វើតាំងពីក្មេងមកអញ្ចឹងតែព្រះសម្ដែងមានធម៌មួយអត្តាហើយអត្តនោនាថោហ្នឹងខ្ញុំមិនអញ្ចឹងណាឲ្យខ្លួនជាទីឲ្យខ្លួនជាទីពឹងរបស់ខ្លួនណាខ្លួនជាទីពឹងរបស់ខ្លួនអញ្ចឹងខ្លួនជាទីពឹងរបស់ខ្លួនតាំងពីក្មេងមកមែនទេខ្ញុំណាណាបើយើងចង់បានសុខយើងសំសេចក្តីល្អមិនអញ្ចឹងខ្ញុំណាណាយើងចង់បានបុណ្យយើងខំធ្វើបុណ្យហ្នឹងអញ្ចឹងការធ្វើបុណ្យហ្នឹងព្រះសម្ដែងមកឲ្យយើងចេះជួយខ្លួនឯងចេះសន្សំខ្លួនឯងមិនមែនយើងធ្វើមិនមែនឲ្យគេធ្វើបុណ្យឲ្យយើងទេណាស្រាប់តែយើងចង់បានបុណ្យឲ្យគេធ្វើឲ្យអត់បានយើងទេណាណាបានគេទេបងណាអើញោមញោមអាទុកសិនញោមចាំស្អែកចាំរៀបចំកំពុងពេលដែរណាទុកសិនណាចាំស្អែកណាអញ្ចឹងមិនដល់ណាបាត់ហើយហៅញោមមិញរត់ចោលស្មាបាត់ផរត់ចោលហើយញោមអត់ញោមអត់ដាប់នឹងផរត់ចោលណាហ្នឹងហើយអញ្ចឹងមិនមែនឲ្យញោមខាងនេះធ្វើឲ្យឬក៏ឲ្យញោមអាចារ្យនេះធ្វើឲ្យយើងបានបុណ្យអត់ទេណាធ្វើឲ្យបានឧទ្ទិសឲ្យបានមានតែអ្នកស្លាប់មួយទេដែលយើងធ្វើទៅឲ្យហ្នឹងណាហើយយើងចាំឲ្យគេធ្វើឲ្យអញ្ចឹងឬក៏ចង់បានបុណ្យពីឥឡូវទៅញោមអើញោមចង់បានបុណ្យធ្វើខ្លួនឯងឬចង់ឲ្យគេធ្វើឲ្យណាយើងធ្វើយើងចង់បានខ្លួនយើងយើងខំធ្វើខ្លួនយើងណាកុំចាំឲ្យគេធ្វើឲ្យណាគេធ្វើឲ្យពេលខ្លះគេភ្លេចហៅឈ្មោះយើងណាញោមណាហើយសោយគេធ្វើធ្វើហៅតែអ្នកថ្មីថ្មីយើងនៅយូរភ្លេចបានពេលខ្លះនៅឃើញតែនៅនោះភ្លេចយើងអូ អូប្រហែលជាកូនឧទ្ទិសឲ្យហើយណាកូនប្រហែលជាអូម្ដាយឧទ្ទិសឲ្យហើយភ្លេចខ្លួនឯងបានចាំអញ្ចឹងចឹងមិនថាអត់ទេការធ្វើបុណ្យនេះណាយើងធ្វើខ្លួនឯងយើងសំខ្លួនឯងចង់បានច្រើនចង់បានតិចយើងខំខ្លួនឯងណានៅក្នុងពុទ្ធសាសនាព្រះសម្ដែងតែហេតុនិងផលទេណាញោមហេតុនិងផលបុណ្យនិងបាបព្រះអត់បានសម្ដែងឲ្យយើងទៅជឿមុនអាគមអងអាមអីទេណាឲ្យយើងនឹងចេះធ្វើសេចក្តីល្អចេះសន្សំសេចក្តីល្អចេះរក្សាសិលចេះស្រឡាញ់បងប្អូនញាតិមិត្តណាចេះជួយគ្នាទៅវិញទៅមកណាព្រះសម្ដែងក្នុងការរស់នៅប្រចាំថ្ងៃក៏ព្រះសម្ដែងណាឲ្យយើងចេះចិញ្ចឹមជីវិតហ្នឹងត្រូវតាមសមាជីវោអត់ឲ្យគេប្រវាញ់គេទេហ្នឹងនេះព្រះសម្ដែងប្រាប់យើងអស់ហើយតែយើងអត់បានសិក្សាទៅយើងអត់បានដឹងណាហើយយើងគិតណាញោមយើងមួយចំនួនញោមគិតឃើញញោមណាគិតឃើញថាអូពុទ្ធសាសនាធ្វើឲ្យតែអ្នកស្លាប់មិនអញ្ចឹងញោមណាញោមធ្លាប់ជួបហើយណាអាត្មាធ្លាប់ឮខ្លះខ្លះដែរអូចាំចាស់បន្តិចសិនចាំធ្វើភាគច្រើនថ្ងៃចូលឆ្នាំមានបុណ្យទានអីចឹងទៅណាមិនថាចូលឆ្នាំមិនថាប្រជុំបិណ្ឌទេណាភាគច្រើនញោមមួយចំនួនគិតថាអូយើងយកបាយមួយត្រាស់ទៅវត្តទៅដើម្បីឧទ្ទិសជូនជីដូនជីតាជូនញាតិមិនចឹងញោមណាណាភាគច្រើនឃើញអញ្ចឹងអត់បានគាត់អត់បានគិតថាយើងទៅធ្វើបុណ្យទៅសំសេចក្តីល្អរក្សាសិលណាបានក្រានបានជាស្ពានទៅបរៈលោកខាងមុខនោះហ្នឹងហើយកាលណាតែយើងអត់បានសំខ្លួនឯងទេយើងលះពីលោកនេះទៅញោមណាមិនដឹងទៅខាងណាទេបងណាមិនដឹងថាទៅល្អឬអាក្រក់ណាបានណាញោមបាច់ទេចោលវាលើណាអូនិយាយនេះញោមនឹកឃើញដល់សង្ស័យស្ដាប់អត់បានមួយម៉ាត់ទេមើលទៅបងណាហ្នឹងហើយញោមទុកសិនទៅស្ដាប់ទៅទៅស្មាននិយាយហើយញោមស្ដាប់សិនណាទៅបោយបោយហើយអត់មានត្រាំងឈប់ទេណាបងណាអញ្ចឹងព្រះសម្ដែងទាំងអស់ហ្នឹងគឺឲ្យយើងហ្នឹងចេះសន្សំសក្តីល្អទាំងអស់គ្នាបែបហ្នឹងណាញោមណាមានតែអំពើល្អនិងអំពើអាក្រក់ទេដែលតាមយើងណាញោមតោះណាណាមិនអាចចង់បានល្អទៅធ្វើអាក្រក់ទេហើយចង់មកលើករឿងជាឧទាហរណ៍ឲ្យញោមស្ដាប់វិញណាកុំនិយាយបែបនេះច្រើនពេកណាលើកជារឿងនៅក្នុងណានិទានជាតកឲ្យញោមស្ដាប់ហើយញោមពិចារណាណាចង់បានល្អឬចង់បានអាក្រក់ញោមសាងខ្លួនឯងហើយពេលនេះណាកុំសាងឲ្យហើយកុំទាន់ចាំឲ្យគេធ្វើឲ្យណានៅក្នុងសម័យព្រះណាអាហ្នឹងចាំស្ដាប់មកលើកពីហេតុនិងផលណាយើងសាងល្អនិងអាក្រក់អញ្ចឹងយើងសាងអីបានអីយើងធ្វើអ្វីបានអ្វីអញ្ចឹងញោមចាំស្ដាប់ទាំងអស់គ្នាបងមកលើកតិចតិចណាក្នុងសម័យហ្នឹងមានណាប្តីប្រពន្ធប្តីប្រពន្ធពីរនាក់ណាដែលគាត់នៅក្នុងនិគមមួយណានៅក្នុងស្រុកភូមិមួយទៅស្រុកភូមិហ្នឹងកើតរោគធុលបិកើតរោគណាកើតអសន្នរោគអញ្ចឹងទៅធ្វើឲ្យមានជំងឺរាតត្បាតហ្នឹងស្លាប់មនុស្សបណ្ដើបណ្ដើទៅហើយពេទ្យសម័យហ្នឹងក៏ព្យាបាលអត់ជាដែរបងអញ្ចឹងតាំងពេទ្យណាតាំងប្រជាជនហ្នឹងក៏ចាប់ផ្ដើមស្លាប់ម្ដងមួយម្ដងមួយតតគ្នាអញ្ចឹងទៅអញ្ចឹងពីរអ្នកប្តីប្រពន្ធណាពីរអ្នកប្តីប្រពន្ធហ្នឹងហើយមានកូនតូចមួយគាត់ណាគាត់ខ្លាចសេចក្តីស្លាប់គាត់គេចណាគាត់គេចពីភូមិហ្នឹងអញ្ចឹងនាំគ្នា3នាក់ណាឪកូនហ្នឹងណាប្រពន្ធហ្នឹងក៏ដើរចេញពីភូមិហ្នឹងដើម្បីទៅរកភូមិផ្សេងណាដែលវាអត់មានរោគឆ្លងរាតត្បាតហ្នឹងអញ្ចឹងដើរតាមផ្លូវពីមួយថ្ងៃទៅមួយថ្ងៃទៅវាឆ្ងាយវាអត់មានយានជំនិះជិះគេដើរយូរទៅវាអស់ស្បៀងអស់ទឹកអញ្ចឹងទៅគាត់ធ្វើឲ្យអស់កម្លាំងរៀងរៀងខ្លួនអញ្ចឹងញោមអស់កម្លាំងរៀងរៀងខ្លួនអញ្ចឹងទៅប្រពន្ធ3កូនតូចហ្នឹងក៏ចាប់ផ្ដើមហត់ឲ្យប្តីប្តីហត់ឲ្យប្រពន្ធដូរគ្នាឡើងចុះទៅវាច្រើនថ្ងៃពេកអាកូននោះដាច់ណាដាច់ទឹកតែអីផងអឺពេលដល់ដាច់ទឹកតែអីចឹងទៅក៏វាអស់កម្លាំងរៀងរៀងខ្លួនចឹងទៅហើយប្តីចេះតែប្រាប់ប្រពន្ធថាណាអូនណាយើងយងតែអាត្មាមិនចង់រួចទេអញ្ចឹងកូនតូចយើងនេះមុននឹងក្រោយក៏គាត់ស្លាប់ដែរអញ្ចឹងយើងទុកចោលក្រោមដើមឈើនេះហើយម្ដាយញោមណាម្ដាយហេតុតែស្រឡាញ់កូនណាទោះកូនយ៉ាងណាក៏មិនឲ្យល្បេះពីដៃដែរ អត់ព្រមទេណាក៏ពូដើរអញ្ចឹងទៅបាន4 10ម៉ែត្រអញ្ចឹងទៅក៏ឲ្យប្តីប្តីអស់កម្លាំងដែរអត់ឲ្យប្រពន្ធវិញទេទុកក្រោមដើមឈើចោលណាប្តីណាទុកកូនចោលដើរទៅមុខបានបន្តិចប្រពន្ធបែរមកក្រោយបាត់កូនពីដៃប្តីណាបាត់កូនពីដៃប្តីរត់មករកកូនក្រោយវិញតម្លាក់ចោល2 3ដងអញ្ចឹងទៅប្តីជាទៅលួចតម្លាក់ចោលអញ្ចឹងទៅកូនហ្នឹងក៏ដាច់បាយដាច់ទឹកក៏ស្លាប់ទៅណាកូនតូចហ្នឹងអញ្ចឹងពីអ្នកប្តីប្រពន្ធហ្នឹងក៏យំបណ្ដើដើបណ្ដើទៅដើដើទៅវាអស់កម្លាំងមែនទែនទៅចៃដល់ដល់ផ្ទះសុថីញោមណាអស់កម្លាំងទៅដល់ផ្ទះសុថីសុថីហ្នឹងកំពុងណាអ្នកបំរើសុថីហ្នឹងក៏បានដាក់បាយឆ្កែញោមដាក់បាយឆ្កែទៅក៏ឆ្កែសុថីហ្នឹងផត់ណាអញ្ចឹងប្តីហេតុតែឃ្លានខ្លាំងពេករត់ណារត់ទៅទៅដើមបាយឆ្កែនឹងហូបពេលរត់ទៅឆ្កែទៅដើមបាយឆ្កែឆ្កែព្រុសណាឆ្កែព្រុសទៅហើយសុថីហេតុតែស្រឡាញ់ឆ្កែផងឬឆ្កែព្រុសអញ្ចឹងក៏ប្រើប្រាប់អ្នកបំរើនឹងថាបាវឯងទៅមើលមើលឆ្កែព្រុសស្អីគេក៏ខ្លាំងម្ល៉េះស្រាប់តែអ្នកបំរើទៅមើលទៅឃើញប្តីហ្នឹងទៅដើមបាយឆ្កែអញ្ចឹងទៅក៏រត់មកប្រាប់សុថីវិញថាអូមានបរិសណាមានមនុស្ស2នាក់ណាបរិសមួយស្រីមួយហ្នឹងក៏ចាប់ផ្ដើមទៅដើមបាយឆ្កែហូបណាអញ្ចឹងបានឆ្កែព្រុសម្ល៉េះហើយសុថីក៏នឹកឃើញអាណិតក៏ប្រាប់ថាអូយកបាយ2ចានឲ្យគាត់ហូបទៅណាអញ្ចឹងបរិសហ្នឹងបរិសអ្នកបំរើក៏យកបាយឲ្យពីអ្នកប្តីប្រពន្ធនឹងបរិភោគទៅមកដល់ភ្លាមប្តីហេតុតែភ្លាមខ្លាំងពេកហូបបាយឆ្កែនឹងអស់មួយចានហើយហូបបាយដែលសុថីនឹងឲ្យមួយចានទៀតប្រពន្ធណាគ្រាន់តែឃើញបាយភ្លាមស្រក់ទឹកភ្នែកញោមស្រក់ទឹកភ្នែកនឹកឃើញកូនណាមិនគួរណាខ្លួនឯងបានហូបឆ្ងាញ់ហើយកូនដាច់បាយស្លាប់នៅតាមផ្លូវណាហេតុជាម្ដាយញោមណាទឹកចិត្តម្ដាយអត់ដាច់ចិត្តពីកូនទេនឹកឃើញកូនអញ្ចឹងហូបបាយអត់ចូលញោមហូបបាយអត់ចូលទៅក៏ហុចឲ្យប្តីមួយចានទៀតប្តីហូបទាំងអស់អស់3ចានញោមគ្រាន់តែហូបហើយណាឆ្អែតខ្លាំងពេកក៏ស្លាប់ទៅញោមណាយើងអត់បាយអត់ទឹកហើយត្រូវតែបានហូបហូបច្រើនហល់ស្លាប់ពេលហ្នឹងទៅអាហល់ស្លាប់ពេលហ្នឹងហើយមុននឹងគាត់ស្លាប់ហ្នឹងពេលគាត់ហូបហ្នឹងគាត់ក៏នឹកឃើញថាអូខ្លួនឯងហ្នឹងណាជាមនុស្សទេតែវាអត់បានប្រហែលឆ្កែសុថីនឹងផងណានឹកឃើញអញ្ចឹងបន្លំពេលគាត់ដាច់ចោលស្លាប់ទៅបានកើតជាកូនឆ្កែហ្នឹងញោមណាកើតជាកូនឆ្កែសុថីហ្នឹងណាហើយប្រពន្ធហ្នឹងក៏បាននៅជាមួយសុថីហ្នឹងរហូតដល់អស់ជីវិតទៅណាគាត់នៅបម្រើសុថីហ្នឹងរហូតណាគាត់អត់ស្លាប់ទេបម្រើយូរយូរទៅដល់អស់ជីវិតទេខ្លួនទៅស្រាប់តែកូនឆ្កែនឹងញោមកូនឆ្កែនឹងហេតុតែគ្នាបានកើតជាពីមនុស្សវិញណាញោមណាពីជាតិមុនមនុស្សពេលដល់កើតមកជាសត្វឆ្កែហ្នឹងឯងម្ល៉េះហើយវាចេះញោមសុថីនឹងកាលណាតែសុថីនឹងថ្ងៃសិលឡើងសុថីនិមន្តព្រះថេរៈមួយអង្គមកឆាន់នៅនឹងផ្ទះណានិមន្តលោកសំដែងធម៌ទៅម្ល៉េះហើយឆ្កែនឹងក៏ទៅតាមលោកសុថីនឹងរាល់តែសិលស្រាប់តែឆ្កែនឹងទៅតាមអញ្ចឹងទៅវាចេះនិមន្តលោកណាអញ្ចឹងសុថីនឹងក៏ប្រាំផ្ដាំលោកថាណាបបិទ្ធព្រះអង្គថ្ងៃណាមួយបើសិនជាខ្ញុំមិនបានមកផ្ទាល់ទេឲ្យកូនខ្ញុំមកផ្ទាល់មកនិមន្តម្ចាស់សូមលោកម្ចាស់ទៅនិមន្តទៅផងណាហើយលោកក៏សួរថាណាកូនសុថីកូនលោកសុថីនៅណាលោកសុថីអត់ទៅឆ្កែហ្នឹងឯងណាអត់ទៅសត្វឆ្កែហ្នឹងឯងព្រោះអីឆ្កែនឹងចេះសុថីស្រឡាញ់តែកូនអញ្ចឹងម្ល៉េះហើយថ្ងៃមួយណាសុថីហ្នឹងក៏ប្រាប់ថាកូនឆ្កែហ្នឹងទៅមុនលោកមកឆ្កែហ្នឹងដឹងផ្លូវរត់ទៅនិមន្តលោកទៅដល់ព្រោះមុខគាត់លោកក៏បាននិមន្តមកណាលោកចង់ដឹងថាឆ្កែហ្នឹងវាចេះប្រពន្ធណាណាចង់ដឹងថាឆ្កែហ្នឹងចេះប៉ុណ្ណាលោកដើរខុសផ្លូវទៅឆ្កែខំទាញឲ្យត្រូវផ្លូវវិញខំបងទាញរហូតទាល់តែដល់ផ្ទះសុថីណាញោមពេលម្ល៉េះហើយលោកឆាន់ហើយអីហើយលោកនិមន្តមកវិញឆ្កែក៏ជូនដំណើរមកទៀតណាជូនដំណើរតាមក្រោយត្រេះត្រេះមកលោកណាជាព្រះអរហន្តលោកហោះលើអាកាសបាត់ទៅឆ្កែឃើញដូច្នោះណាវាលូផងវាព្រុសផងបែកទ្រូងស្លាប់ទៅដោយប៉ុនណាដោយប៉ុនបានទៅនិមន្តព្រះសង្ឃនឹងហើយញោមឆ្កែនឹងស្លាប់ពីនឹងទៅបានទៅកើតជាទេវបុត្រកើតជាទេវបុត្របានឈ្មោះកូនកទេវបុត្រមានសំលេងគ្រាន់តែស្រែកណាសំលេងគ្រាន់តែស្រែកលឺអស់ណា16យោញោមលឺខ្លាំងណាស់បងសំលេងហ្នឹងដោយសារអីកូនឆ្កែហ្នឹងអត់មានបានធ្វើទានដូចយើងទេណាមានតែសំលេងព្រុសនិមន្តលោកព្រុសសត្វតាមផ្លូវកុំឲ្យ មានសត្វកាយដង្ហើមមកយាយីលោកណាឆ្កែបានតែធ្វើបុណ្យបានតែប៉ុណ្្នឹងទេញោមពេលអស់ជាតិទៅបានកើតណាជាកោសកទេវបុត្រលុះសោយទិព្វសម្បត្តិអស់ហើយបានចុះមកវិញបានកើតកូនកូនស្ត្រីពេជ្យាម្នាក់ណាកើតមកជាមនុស្សប្រុសញោមណាម្ល៉េះហើយពេលដល់កើតមកជាគុកមនុស្សប្រុសអញ្ចឹងស្ត្រីពេជ្យាហ្នឹងក៏ចាប់ផ្ដើមណាអត់ទុកកូនហ្នឹងទេយកកូនហ្នឹងបោះចោលធំសារ៉ាំណាចាប់ផ្ដើមបុណ្យហើយបាបឲ្យផលហ្នឹងញោមឃើញទេណាចាប់ផ្ដើមបាបឲ្យផលហើយអឺកើតគ្រាន់តែកើតមកភ្លាមស្ត្រីហ្នឹងដឹងថាកូនហ្នឹងជាមនុស្សប្រុសយកកូនហ្នឹងបោះចោលក្នុងធុងសារ៉ាំណាឃើញទេពីអាជាតិមុនហ្នឹងខ្លួនឯងយកកូនទុកក្រោមដើមឈើមិនអញ្ចឹងញោមណាយកកូនទុកក្រោមដើមឈើត្រាប់តែពេលដល់ខ្លួនឯងកើតមកពីជាមនុស្សវិញម្ដាយយកបោះចោលធុងសារ៉ាំម្ដងឃើញកម្មឲ្យផលហើយណាពេលដល់បុណ្យឲ្យផលកើតគាត់នៅជាឆ្កែគាត់បានសោយទិព្វសម្បត្តិមិនអញ្ចឹងញោមពេលដល់អាកម្មវាឲ្យផលវិញចាប់ផ្ដើមម្ដាយនឹងយកបោះចោលធុងសារ៉ាំម្ដងអញ្ចឹងបុរសនោះគ្រាន់តែគេរើសទៅចិញ្ចឹមហើយនឹងគេយកទៅបោះចោល4 5ដងញោមយកទៅបោះចោលហើយនឹងធុងសារ៉ាំមានគេរើសបានហើយសុថីនឹងលួសយកទៅណាយកពីនឹងហើយយកទៅសម្លាប់ចោលដាក់នឹងផ្លូវអតេះទៅចោលនឹងផ្លូវអតេះហើយស្រាប់តែគោទៅដល់ឃើញអ្នកដឹកគោនឹងអ្នកបរទេសនឹងក៏រើសយកទៅចិញ្ចឹមទៀតណារើសយកទៅចិញ្ចឹម5 6ដងញោមណាសម្លាប់បរោះនឹងអត់ស្លាប់ទេណាសម្លាប់មិនស្លាប់ហ្នឹងដោយសារបុណ្យតែពីអតីតជាតិហ្នឹងដោយកាលគាត់នៅកូនឆ្កែហ្នឹងសម្លាប់អត់ស្លាប់កម្មឲ្យផលដែលគេចាប់បោះរហូតហ្នឹងតែគាត់ចោលកូននឹងក្រោមដើមឈើហ្នឹងហ្នឹងកម្មវាទាញគ្នាអញ្ចឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងតែហេតុនិងផលបាបនិងបុណ្យតែប៉ុណ្្នឹងឯងញោមណាកាលណាតែយើងសាងអំពើបាបណាបាបវាឲ្យផលបែបហ្នឹងកាលណាតែយើងសាងសេចក្តីល្អណាសេចក្តីល្អវាជំរុញយើងបានទៅឡើងកាន់ទៅទីទៅសំគួរអញ្ចឹងទៅលុះអញ្ចឹងហើយញោមសុថីមិនអស់ចិត្តសម្រាប់បរោះនឹងមិនស្លាប់ទេក៏យកបរោះនឹងទៅចិញ្ចឹមយកបរោះនឹងទៅចិញ្ចឹមរហូតអត់ឲ្យរៀនសូត្រទេណាមានកូនខ្លួនឯងមកកើតមួយមានណាកូនចិញ្ចឹមនឹងមួយអញ្ចឹងពួកយកបរោះនឹងចិញ្ចឹមអត់ឲ្យរៀនអត់ឲ្យសូត្រទេបើរៀនតែកូនខ្លួនឯងឯងឲ្យកូនខ្លួនឯងទៅរៀនតែកូនចិញ្ចឹមហ្នឹងឲ្យនៅតែមើលគោមើលក្របីទៅតែកូននឹងវាឆ្លាតណាហេតុតែគ្នាចុះមកពីឋានលើហ្នឹងហ្នឹងអញ្ចឹងគ្នាឆ្លាតគ្នាចេះយកចិត្តណាចេះច្បាច់ដៃច្បាច់ជើងចេះមានរបស់តិចតួចបានមកពីព្រៃយកផ្ញើសុថីអញ្ចឹងហើយពីមួយថ្ងៃទៅមួយថ្ងៃរហូតកូននឹងធំពេលកូននឹងធំទៅសលោកសុថីនឹងគាត់ថាអូកូននេះឆ្លាតណាស់អនាគតទៅប្រហែលជាបកាយជាងកូនយើងអញ្ចឹងឲ្យគេសម្លាប់ទៀតណាយកឲ្យគេសម្លាប់ទៀតអញ្ចឹងបានសរសេរសម្បត្តិណាសរសេរសម្បត្តិហើយនឹងមាសដាក់នៅក្នុងបំពេញមួយហើយឲ្យកូនចិញ្ចឹមហ្នឹងយកទៅឲ្យអ្នកឈ្មោលឆ្នាំងកាលណាតែយកឲ្យអ្នកឈ្មោលឆ្នាំងហើយសង្ឃឹមថាអ្នកឈ្មោលឆ្នាំងហ្នឹងចាប់កូនហ្នឹងបោះដុតចោលនឹងល្អអញ្ចឹងញោមណាសុថីនឹងគិតអាក្រក់ញោមណាហេតុតែបុណ្យពីដើមអត់មានផងមែនអីមិនបានបោះកូនចិញ្ចឹមហ្នឹងបោះកូនខ្លួនឯងវិញច្រឡំកូនញោមណាឲ្យទៅដល់ពាក់កណ្ដាលផ្លូវកូនខ្លួនឯងហ្នឹងលេងឈូសចាញ់គេអាបងលេងជំនួសណាកូនចិញ្ចឹមលេងជំនួសឲ្យកូនហ្នឹងយកទៅឲ្យណាអញ្ចឹងទៅដល់កន្លែងផ្ទះឈ្មោះឆ្នាំងឈ្មោះឆ្នាំងចាប់កូនហ្នឹងបោះទៅណាពេលដល់កូននឹងមកវិញគ្រាន់តែឃើញកូនចិញ្ចឹមមកវិញលោកសុថីអស់សង្ឃឹមមកញោមតែអូកូនអញមិនរស់ទេណាគិតអញ្ចឹងខ្ញុំដឹងបាត់ហើយដឹងថាកូនខ្លួនឯងអត់រស់ហើយពេលសួរនាំទៅមែនណាបរោះនឹងប្រាប់ថាកូនលោកសុថីយកអបងវិញហ្នឹងទៅឲ្យឈ្មោះឆ្នាំងបាត់ហើយខ្ញុំឡាយរវល់លេងឈូសជំនួសអញ្ចឹងទៅអញ្ចឹងទៅកូនសុថីហ្នឹងក៏ស្លាប់ទៅឃើញកម្មចង់សម្លាប់គេណាពេលដល់កម្មឲ្យផលមិនបានសម្លាប់គេសម្លាប់កូនខ្លួនឯងឃើញខ្ញុំម្ដាយណាប្រពន្ធសុថីហ្នឹងដឹងតែកូនស្លាប់ក៏ពិបាកចិត្តស្លាប់ដែរទៅលុះដល់កូននឹងធំពេញវ័យសុថីនឹងចិត្តស្លាប់ហើយខ្ញុំណាធំពេញវ័យក៏មានគំនិតចង់សម្លាប់ទៀតខ្ញុំណាមានគំនិតនឹងចង់សម្លាប់កូននឹងទៀតក៏បានសរសេរសម្បត្តិដូចមុនទៀតណាដាក់នឹងបំពេញមួយយកទៅឲ្យណាទាហានណាមិត្តភ័ក្តិហ្នឹងណាដែលជាមេតបហ្នឹងយកទៅឲ្យកាលណាតែទៅដល់ហ្នឹងឲ្យមេតបហ្នឹងសម្លាប់ហើយញោមណា ទៅដល់ប៉ុនបរោះនឹងមានដែលចុះមកពីលើហ្នឹងញោមណាខំសាងពីអតីតជាតិហ្នឹងទៅដល់កូនណាកូនមេតបស្រឡាញ់ទៀតញោមណាប៉ុនមានអញ្ចឹងណាគ្រាន់ទៅដល់ភ្លាមកូនមេតបនឹងស្រឡាញ់ញោមគ្រាន់តែឃើញបរោះសង្ហាស្រឡាញ់អស់កម្លាំងពេកកូនបរោះនឹងក៏ដេកណានៅនឹងបន្ទប់ទៅកូននឹងណាកូនមេតបទៅលួចបើកសម្បត្តិមើលទៅក៏ឃើញថាអូបរោះនេះល្ងងម្លេះអាគេបញ្ជូនឲ្យមកស្លាប់ហើយនៅមកស្លាប់ទៀតញោមឃើញទេអញ្ចឹងក៏លួចដូរណាលួចដូរទៅសេសម្បត្តិថ្មីយកអាសម្បត្តិរបស់សទ្ធិហ្នឹងដុតចោលទៅហើយមេតបភ្លឺឡើងបើឃើញថាអូលោកសទ្ធិត្រូវយើងក្លើមរៈហើយបានឃើញកូនស្រីអញ្ចឹងក៏បានសំគុំគ្នាណាសំគុំគ្នាជាប្តីប្រពន្ធទៅលុះដល់សទ្ធិនឹងឈឺបរោះនឹងហេតុតែគាត់អត់ដឹងណាគាត់នឹកអាណិតសទ្ធិដែលគាត់ធ្លាប់ចិញ្ចឹមបីបាច់ពីតូចក៏បានទៅមើលលោកសទ្ធិទៅទៅមើលហើយចំថ្ងៃហ្នឹងសទ្ធិក៏បានប្រកាសផ្ដាំមរតកទៀតណាមុននឹងប្រកាសនឹងចង់លោកសទ្ធិចង់ប្រាប់ថាទ្រព្យសម្បត្តិទាំងបំបាលម៉ាននឹងមិនឲ្យបរោះនឹងទេតែចៃដន្យស្អីអាប្រពន្ធបរោះនឹងនឹកឃើញថាសទ្ធិនឹងខូចណាសទ្ធិឈឺចិត្តតែខ្យល់មែនទេនឹងក៏យំអោបណាយំអោបខ្លាំងខ្លាំងទៅសទ្ធិនឹងក៏ផ្លាត់មាត់ថាទ្រព្យសម្បត្តិរបស់ខ្ញុំទាំងប្រមាណនេះក៏ព្រមឲ្យបរោះនឹងណាអញ្ចឹងទៅក៏បានដាច់ខ្យល់ទៅបរោះនឹងក៏បានទ្រព្យសម្បត្តិនឹងទៅខ្លាចជាសទ្ធិទៅញោមឃើញទេឥឡូវចប់ទៅនឹងណាស្លេះទៅនឹងសិនលើកមកខាងដើមវិញញោមណាមកខាងដើមវិញអញ្ចឹងនៅក្នុងសាច់រឿងអាត្មាលើកមិញឲ្យបានប្រមាណ2 3រឿងមិញហ្នឹងខ្លីៗឲ្យញោមស្ដាប់ណាទុកជាកតិពិចារណានៅក្នុងការធ្វើបុណ្យធ្វើទានញោមណាញោមណាងុយទេញោមអត់អីទេអត់អីទេណោះបងហ្នឹងហើយអញ្ចឹងមកចង់បញ្ជាក់ថាការធ្វើសេចក្តីល្អណាក្នុងសាច់រឿងហ្នឹងណាកាលណាតែយើងធ្វើសេចក្តីល្អជួបមនុស្សល្អណាដោយបរោះហ្នឹងគាត់កាលគាត់ពីជាតិមុននៅពីអ្នកប្តីប្រពន្ធបោះកូនចោលក្រោមដើមឈើហ្នឹង2 3ដងហ្នឹងពេលដល់គាត់កើតជាមនុស្សវិញគេចាប់គាត់បោះចោលអញ្ចឹងញោមណានៅក្មេងបានជើងក្រហមល្ងាលកូនតកើតមកភ្លាមគេយកបោះចោលធុងសារ៉ាំអាហ្នឹងកម្មណាញោមយើងសាងកម្មយើងសាងពីអតីតជាតិណាអញ្ចឹងវាឲ្យផលបែបហ្នឹងណាតែគាត់បានធ្វើជាស្ដេចបានឡើងទៅកាន់ទេវលោកហ្នឹងគឺបានគាត់ធ្វើជាធ្វើបុណ្យកាលគាត់នៅជាកូនឆ្កែហ្នឹងឃើញទេកាលគាត់នៅជាកូនឆ្កែហ្នឹងបានទៅនិមន្តព្រះសង្ឃហ្នឹងបានទៅកើតជាទេវបុត្រហើយមួយទៀតមុននឹងគាត់បានកើតជាឆ្កែហ្នឹងគាត់ណាមុននឹងគាត់ស្លាប់ណាមុននឹងគាត់ស្លាប់គាត់នឹកឃើញថាខ្លួនគ្រាន់តែជាសត្វទេរិឆានសោះបានបរិភោគបាយឆ្ងាញ់ឆ្ងាញ់ចំណែកខ្លួនឯងនេះជាមនុស្សគេដែរតែអត់មានវាសនាបានបរិភោគឆ្ងាញ់ទេអត់បាយនៅប្រហែលថ្ងៃមកហើយឃើញទេពេលនឹងហើយគ្រាន់តែផ្លត់សតិនឹងភ្លាមបានទៅកើតជាកូនឆ្កែនឹងភ្លាមឃើញទេញោមអាហ្នឹងអញ្ចឹងបានមនុស្សយើងកាលណាឈឺខ្លាំងឈឺធ្ងន់ពេលគេលេងមើលហើយយកមកដាក់ផ្ទះតែងតែសូត្រកៅបដាអញ្ចឹងញោមធ្លាប់ឃើញទេណាតែងតែនិមន្តលោកសូត្រកៅបដា2 3ថ្ងៃអញ្ចឹងទៅ3 4ល្ងាចអញ្ចឹងទៅអញ្ចឹងដោយសារអីដោយសារណាកុំឲ្យគាត់ពេលណាជីវិតចុងក្រោយគាត់ផ្លាត់កតិទៅជាសត្វតិរិឆានឬក៏ទៅកន្លែងណាមិនសមរម្យព្រោះមនុស្សយើងនឹងកាលណាតែមុនស្លាប់នឹងសតិយើងនឹកឃើញណានឹកឃើញកូននឹកឃើញចៅនឹកឃើញប្តីប្រពន្ធនឹងគឺវាមកតោងនឹងហើយញោមមិនអាចឆ្លងផុតពីនឹងទេណាទោះយើងធ្វើបុណ្យប៉ុណ្ណាក៏ដោយដែរញោមណាកាលមុននៃការហ្នឹងមិនកុមិនមហាសីស្ដេចញោមគាត់ធ្វើបុណ្យណាញោមគាត់ធ្វើបុណ្យមិនដែលខានទេតែពេលគាត់មុនស្លាប់ណាគាត់មុនស្លាប់គាត់នឹកឃើញប្តីញោមកើតប្រែតអស់7ថ្ងៃណាឃើញទេធ្លាក់ទៅនរកអស់7ថ្ងៃដោយសារមុនគាត់ស្លាប់ហ្នឹងណានឹកឃើញប្តីនៅក្រោយដែរញោមណាមុនដាច់ខ្យល់ហ្នឹងអញ្ចឹងបានញោមអាចារ្យញោមអីតែងតែឲ្យស្រែកពធពធណាឬក៏សូត្រមន្តសូត្រធម៌បទចិត្តជាគាត់ដើម្បីឲ្យគាត់បានណាបានដឹងសេចក្តីល្អបានសាងសេចក្តីល្អពេលនឹងឲ្យគាត់នឹកឃើញព្រះពុទ្ធព្រះធម៌ព្រះសង្ឃណាកុំឲ្យគាត់ប្រត់កតិទៅទីណាដោយពុំសមរម្យឃើញទេញោមណាហ្នឹងព្រះសម្មាសម្ពុទ្ធក៏សម្ដែងហើយយាយតាក៏ធ្វើតាមហ្នឹងហ្នឹងអត់មានអីវែងឆ្ងាយទេញោមប៉ុណ្្នឹងទេឃើញទេ ក្នុងកម្មវិធីបុណ្យក៏យើងធ្វើប៉ុណ្ណឹងការសាងសេចក្តីល្អក៏យើងធ្វើប៉ុណ្ណឹងញោមណាអត់មានបញ្ចាំងអត់មានប្រាថ្នាអីច្រើនទេណាញោមធ្លាប់ឮលោកសូត្រធម៌ទេញោមលោកសូត្រធម៌មិនអជារាំងវត្តយ៉ាងកាយយោបត្តវឹងអតិសេសតិឆោធោញោមធ្លាប់ឮណាហ្នឹងហើយធ្លាប់ឮហើយក្នុងសេចក្តីហ្នឹងណាលោកមិនសូវជាបានប្រែញោមស្ដាប់ទេក្នុងសេចក្តីហ្នឹងណាបានសេចក្តីថាណានេះចង់ភ្លេចដែរញោមណាយូរចង់ភ្លេចហើយបើតាញោមមួយហ្នឹងណាណាប្រែថាកាយនេះមិននៅយូរប៉ុន្មានឡើយនេះកាយយើងមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណប្រាសចាកទៅហើយគឺកាយដេកស្ដោកស្ដឹងណាគេក៏យកទៅចោលដោយអង្កត់អស់ដែលរកប្រយោជន៍គ្មានឃើញទេអញ្ចឹងកាយហ្នឹងកាយយើងមិនអាចនៅយូរតាំងបានយូរទេអូយើងអាយុ80សល់តែប្រហែលឆ្នាំទៀតនឹងទៅហើយណាយើងអាយុ50សល់តែប្រហែលឆ្នាំទៀតទៅហើយព្រោះអាយុថៃមនុស្សយើងសពថ្ងៃបានតែ74 75ឆ្នាំទេមិនចឹងញោមណាអាយុថៃយើងតិចណាញោមណាញោមណាដែលមានបញ្ជន8ជាងហ្នឹងបុណ្យច្រើនហើយបងពីអតីតជាតិបុណ្យច្រើនហើយបានមានអាយុវែងណាដោយសារគាត់អត់បានធ្វើបាណាតិបាតអីចឹងកាលណាតែបើបង្គោលណាស្លាប់មុន74 75ហ្នឹងណាគាត់ខ្វះបុណ្យហើយគាត់ស្លាប់ដោយអស់អាយុដោយអាយុគាត់ហ្នឹងបានបំពេញមកតែប៉ុណ្្នឹងញោមណាបានបំពេញមកត្រឹមតែអាយុគាត់ប៉ុណ្្នឹងទៅណាបើលើសហ្នឹងណាប្រសើរណាស់មិនងាយទេញោមមិនងាយរកទេណាសំបីតែព្រះណាញោមណាបានបញ្ជនតែ80ទេព្រះនោះណាហ្នឹងហើយព្រះអត់បាននៅយូរទេដោយសារអីអានន្ទបាននិយាយមួយព្រះថាម៉េចញោមណាមុននឹងព្រះអង្គដាក់អាយុសង្ខារហ្នឹងព្រះសួរអានន្ទថាមនាលអានន្ទតើផ្ទះចាស់គួរធ្វើថ្មីអត់អញ្ចឹងហ្នឹងហើយអានន្ទឆ្លើយបបិទ្ធព្រះអង្គតែផ្ទះចាស់ទ្រុឌទ្រោមហើយគ្មានពីណានៅកើតទេខ្យល់មកល្ងាក្តៅភ្លៀងមកលិចមិនអញ្ចឹងញោមហ្នឹងអញ្ចឹងគេត្រូវធ្វើថ្មីហើយណាកាលណាផ្ទះចាស់គេធ្វើថ្មីហើយគេមិននៅទ្រាំរ៉ាំរ៉ៃនៅនឹងផ្ទះនឹងទៀតទេអញ្ចឹងព្រះក៏សម្ដែងថាមនាលអានន្ទ3ខែទៀតតថាគតបរិនិព្វានហើយនេះអានន្ទក៏ស្ដាយក្រោយណាអត់បាននិមន្តព្រះឲ្យនៅយូរញោមឃើញទេហ្នឹងដោយសារដូចយើងជុំគ្រប់គ្នាអញ្ចឹងកាលណាតែខ្លួនយើងវិចារព្រមគ្រាទ្រុឌទ្រោមទៅហើយណាវិញ្ញាណគេទៅរស់ថ្មីហើយគេមកចាត់កំណើតថ្មីហើយមែនញោមមិនទ្រាំនៅឲ្យឈឺដៃឈឺជើងហ្នឹងទេលោតនាកើតរតនារួចមុននឹងងើបណាគូតឡើងមុនហ្នឹងហ្នឹងហើយឃើញទេណាមានវិណាចង់នៅទេណាផ្ទះចាស់អញ្ចឹងអញ្ចឹងយើងដល់ពេលដល់វេលាហើយញោមណាគួរតែសាងសេចក្តីល្អកុំទាន់ចាំស្ដាប់លេងឮមើលលេងឃើញណាកុំទាន់ណាញោមកុំទាន់អាអូចាំតិចទៀតសិនអូចាំឲ្យចៅទូទានតិចសិនអូចាំឲ្យកូនបានទូទានតិចសិនកុំចាំញោមកុំចាំសន្សំមកហើយទាន់ភ្នែកមើលឃើញតិចនៅស្ដាប់បានណាមាត់សូត្រធរកើតណាសំមកហើយទៅពុទ្ធទាំងធម្មយ៉ាងហ្នឹងណាបើមិនបានសិល8ទេបានត្រឹមសិល5ទៅញោមណាណាបានត្រឹមសិល5ក៏គ្រាន់បើដែរកាលណាយើងណាកាន់នៅបាណាតិបាតបានអនាគតជាតិទៅយើងអត់មានឈឺដៃឈឺជើងឬក៏អាយុខ្លីទេអញ្ចឹងញោមបងនឹងកាលណាតែយើងកាន់អត្តនីបានអនាគតជាតិទៅទ្រព្យសម្បត្តិដែលយើងរកបានហ្នឹងអត់បាត់ទៅណាទេវាគង់វាសល់អត់គ្មានមានពីណាមកហ៊ានបៀតបៀនឬខ្ចីណាទោះគេខ្ចីក៏គេសងវិញដែរគេមិនមែនយួរទៅឬក៏គេហត់បោកប្រាស់យើងទេតោះណាញោមណាបើយើងកាន់នៅកាមេបានណានៅក្នុងសិក្ខាសិល5សិក្ខាបទទី3ហ្នឹងបើយើងកាន់នៅកាមេបានណាអនាគតជាតិយើងក៏អត់មានអ្នកក្បត់អ្នកផាត់យើងដែរណាប្តីមួយប្រពន្ធមួយណាអត់មានណាទៅចោលពីណាទេតោះណានឹងកាលណាតែយើងរក្សានៅមុសាវាទបានអនាគតជាតិគេមិនកុហកបោកប្រាស់យើងពូជពោយើងទេគ្មានពីណាមកនិយាយចាក់អូនពីក្រោយយើងទេញោមមានតែគេសរសើរនៅសេចក្តីល្អរបស់យើងនៅទង្វើរបស់យើងណា កាលណាបើយើងរក្សានៅសិក្ខាបទទី5បានសុរាណាអនាគតជាតិយើងអត់វង្វេងវង្វាន់ឬក៏រៀនមុខភ្លេចក្រោយអត់មានទេញោមណាគឺដាក់មកចាំដាក់មកចាំអត់មានភ្លេចទេណាអានឹងទោសនៅណាទី3ហើយទី5នឹងទោសសូរានឹងកាលណាដែលយើងសេពច្រើនយើងប្រព្រឹត្តច្រើនពីបច្ចុប្បន្នណាអនាគតជាតិទៅយើងតែងតែមានស្មារតីមិនទៅគ្រប់គ្រាន់ណាតែងតែមានពេលខ្លះអាចភ្លេចភ្លាំងឬក៏វង្វេងស្មារតីអត់មានសតិអីចឹងណានឹងព្រះសម្ដែងឲ្យយើងធ្វើសក្តីល្អឲ្យយើងលះសក្តីអាក្រក់តែមិនមែនឲ្យយើងនឹងលះទ្រព្យសម្បត្តិទៅគ្រូទេណាតិចមាន10000ចូលប៉ុន10000មាន20000ចូលប៉ុន20000ថាអត់ទេណាធ្វើប៉ុនតាមបញ្ញាយើងមានណាចិត្តយើងចង់ធ្វើប៉ុណ្ណាយើងមាន10000ឬចង់ចូលធ្វើ1000 2000តាមចិត្តយើងតាមសទ្ធារបស់យើងព្រះត្រាស់ប្រាប់ថាបើយើងធ្វើអ្វីមួយត្រូវមានបញ្ញាគិតពិចារណាសិនណាដែលព្រះឲ្យយើងលះនឹងលះ3ដែលសំខាន់ញោមទី1លោភៈទី2មោហៈណាទី3មោសៈអា3ហ្នឹងយើងលះលះឲ្យអស់កុំទុកញោមណាលោភៈគឺសក្តីចង់បានមិនចេះគ្រប់ញោមណាអានឹងហៅថាលោភៈសក្តីចង់បានមិនចេះគ្រប់បានផ្ទះថ្មចង់បានវិឡាណាបានម៉ូតូចង់បានឡានអញ្ចឹងទៅណាឲ្យហើយទៅសំបីតែរបស់មិនមែនរបស់យើងក៏ចង់បានទៀតណាឃើញទេអាមិនមែនរបស់យើងផងរបស់ណារបស់អ្នកដទៃរបស់បងប្អូនជិតខាងទៅចង់បានដែរឃើញទេណានឹងហើយបានព្រះឲ្យយើងលះអាសក្តីចង់បានមិនចេះគ្រប់ហ្នឹងឲ្យយើងលះកាត់ចេញណាយើងរកបានខំរកកម្លាំងញើសឈាមយើងតាមសមាជីវោណានឹងព្រះសម្ដែងបែបហ្នឹងហើយមួយទៀតសក្តីវង្វេងណាអញ្ចឹងសេចក្តីវង្វេងនៅក្នុងអកុសលណាមិនឲ្យយើងវង្វេងកាន់ជាប់នៅក្នុងអកុសលទេញាតិញោមណាវង្វេងកុំគិតថាអញគ្រាន់បើអញនៅក្មេងឡើយទេណាទៅតែអាយុ60ជាងចាំផែនចាំកៅចាំធ្វើទានចាំធ្វើបុណ្យថាអត់ទេកុំឲ្យវង្វេងបែបហ្នឹងទាន់ញោមណាសេចក្តីវង្វេងបែបហ្នឹងព្រះសម្ដែងឲ្យយើងលះហើយមួយទៀតមោហៈណាសេចក្តីក្តៅចិត្តណាណាសេចក្តីក្តៅចិត្តកាលណាតែយើងឮគេណាបកាយគ្នាខាងក្រៅទេតែយើងក្តៅចិត្តដែរណាញោមណាអានឹងព្រះអង្គឲ្យលះដែរមិនឲ្យយើងក្តៅចិត្តខឹងក្រោធកូនចៅណាប្តីប្រពន្ធអីហ្នឹងព្រះឲ្យយើងលះអានឹងតាញោមឲ្យលះអានឹងខ្លាំងណាលះអ្វីហ្នឹងបងការធ្វើទានធ្វើសិលហ្នឹងយើងតាមតែសមាជីវោយើងតាមតែជីវភាពយើងដែលយើងរស់នៅប្រចាំថ្ងៃរាល់ថ្ងៃយើងធ្វើបានប៉ុណ្ណារក្សាបានប៉ុណ្ណាទេតើណាញោមណាខ្លីៗប៉ុណ្ណឹងងុយអស់ហើយតាមមើលទៅណែឃើញញោមស្ងាត់ល្អចេះតែប៉ោញៗទៅហ្នឹងហើយបើញោមមិនស្ងាត់ល្អក៏អត់បានប៉ុណ្ណឹងដែរធម្មតា10នាទី5 10នាទីយូរពេកញោមអញ្ចឹងនៅក្នុងអឺធម្មចក្រកបវត្តនៈសូត្រទេញោមញោមធ្លាប់ឮលោកសូត្រទេនៅនេះធម្មចក្រកបវត្តនៈសូត្រហ្នឹងវត្តបាហិអាសាសូត្រទេញោមតែអាត្មាអត់ចេះទេអាត្មាបានប្រមាថតែទុកឲ្យសូត្រឲ្យញោមស្ដាប់ឥឡូវនេះណាបក្លែសូត្រកន្លែងហ្នឹងអ៊ីទាំងទុក្ខំអរិយសច្ចੰជាតិពេទុក្ខាចរិយពេទុក្ខាជាតិពេទុក្ខោមរណំពេទុក្ខំសោកសោកបរិទេវទុក្ខតោមនសបាយាសាពេទុក្ខាអំបយេហិសម្បយោគោទុក្ខោបយេហិវបយោគុក្ខោយំបច្ចាំងលភេតាមពេទុក្ខំសង្ឃតេនបច្ចុប្បាទានខន្ធាទុក្ខាណានឹងព្រះសម្ដែងនៅក្នុងកបវត្តនសូត្រសម្ដែងប្រោះបញ្ចគី5ព្រះអង្គហ្នឹងអញ្ចឹងហើយនៅក្នុងសេចក្តីប្រែហ្នឹងណាសេចក្តីប្រាថ្នាណាយើងកើតមកមានរូបមានរាងទុកមួយមិនចឹងញោមកើតមកមានរូបមានរាងទុកមួយចង់បានរបស់អ្វីឥឡូវយើងនិយាយអា4នេះសិនចាកើតមកមានរូបមានរាងទុកមួយពេលដល់ចាស់ក្រមគ្រាទុកមួយរោគក្រមគ្រាទុកមួយមរណៈហ្នឹងសេចក្តីស្លាប់ហ្នឹងទុកមួយទៀតឃើញទុក4បាត់ហើយណាទុកមួយទៀតទុកចង់បានអត់ចេះគ្រប់ដូចបានលើខាងដើមហ្នឹងណាសេចក្តីប្រាថ្នាចង់បានកាលណាតែមិនបានរបស់ហ្នឹងហើយវាកើតទុកឧទាហរណ៍ថាយើងចង់ឲ្យកូនយើងល្អ បាច់ឧទាហរណ៍ទៅណាឆ្ងាយទេ កាលណាតែកូននឹងអត់ធ្វើតាមមិនញោម មិនកើតទុកណា។ ពេលកូននឹងដើរលេង ទោះកូនល្អក៏ដោយដែរ យើងហាមមិនឲ្យដើរលេង ពេលគាត់ដើរលេងទៅ យើងមិនឲ្យកើតទុកកង្វល់ ខ្លាចកូនទៅមានរឿង ចៅទៅមានរឿង មិនចឹងញោមណា អានឹងវាអញ្ចឹងណា។ ព្រះសម្ដែង កាលណាតែយើងប្រាថ្នារបស់អីមិនបាន ក៏មានទុក កាលណាតែស្រឡាញ់របស់អីហើយមិនបានរបស់ហ្នឹង ក៏ទុកណា។ អញ្ចឹងនៅក្នុងហ្នឹង ព្រះអង្គសម្ដែងទុកច្រើនណាស់បងណា។ អញ្ចឹងអាត្មាលើកត្រួសត្រួសឲ្យញាតិញោមបានស្ដាប់នៅក្នុងពេលហ្នឹង ព្រោះអីមិនងាយបានមកសម្ដែងទេណា ហើយមានទៅក្រោយទេ អត់ចេះញោម បានប៉ុណ្្នឹងឯងញោម បានប៉ុណ្្នឹងឯងណា សំដែងប្រាប់ញោមតិចតិចទៅនឹងគ្រាន់បានជប់និស័យទៅអនាគតណា ក្រែងលោអនាគតជាតិហ្នឹងបានជួបគ្នាទៀតចេះ នឹងការសំដែងធម៌ប្រាប់ញាតិញោម ស្មាក៏បានប៉ុនមួយចំណែក ហើយញាតិញោមស្ដាប់ធម៌ហ្នឹងក៏បានប៉ុនមួយចំណែក។ អញ្ចឹងការធ្វើសេចក្តីល្អជុំគ្នាហ្នឹង អនាគតជាតិយើងមិនឆ្ងាយគ្នាទេញោម ជួបគ្នាហ្នឹង នឹងជួបគ្នាទៅវិញទៅមកទៅ។ កាលណាដែលយើងអត់បានសាងសេចក្តីល្អជុំគ្នាទេ អនាគតជាតិទៅអត់មានបានជួបគ្នាទេញោមណា អត់បានជួបគ្នាទៀតទេបង។ ឥឡូវប្រហែលប៉ុណ្ណេះចោះញោមណា កុំឲ្យវែងឆ្ងាយពេក ក្រែងលោមានកម្មវិធីអីផ្សេងទៀត អញ្ចឹងមកភាពណា។